សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ទេនអាប្របយើងខ្ញុំថ្ងៃនេះនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតងទៅនឹងអ្នកដែលទើបនិពន្ធបតកេងកេងលោកសវ័តស្រីវុតប្រកាសចាក់ចេញពីផលិតកម្មរស្មីហងមីហើយឆ្នេះស្ទេនអាប្របយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះភ្នំពេញតារាចម្រៀងវ័យក្មេងដែលមានឈ្មោះបោះសំឡេងនិងគ្រប់គ្នាបានស្គាល់យ៉ាងច្បាស់ថាគឺជាកូនប្រពៅរបស់កម្ពុជាតារាចម្រៀងលោកព្រ
ប្រាប់ទៅកាន់ទស្សនិកជនក៏ដូចជាមហាជនក៏ដូចជាហ្វេនហ្វេននៅលើបណ្ដាញសង្គមទាំងអស់ឲ្យបានជ្រាបថាលោកបានចាក់ចេញពីផលិតកម្មរស្មីហងមាសជាផ្លូវការហើយនៅពេលនេះគ្រាន់តែបានលើដំណឹងមួយនេះភ្លាមធ្វើឲ្យមហាជនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះថាធ្លាប់តែឃើញកូនប្រពៅរបស់លោកព្រះសវត្តស្ងាត់ស្ងាត់ស្រាប់តែប្រកាសចេញពីផលិតកម្មហើយចាក់ចេញមកនេះ គឺតែឯងបាទតែម្នាក់ឯងថែមទៀតផងសវັດសេរីវុឌ្ឍបានប្រកាសនឹងបានបញ្ជាក់នៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនថាខ្ញុំបាទសវັດសេរីវុឌ្ឍនឹងត្រៀមចេញបទចម្រៀងថ្មីៗនៅក្នុង YouTube របស់ខ្ញុំផ្ទាល់ដែលមានឈ្មោះថាសវັດសេរីវុឌ្ឍតែម្ដងយ៉ាងណាមិញក៏មានបងប្អូនជាច្រើនបានបង្ហាញការត្រេកអរនិងរំភើបចិត្តហើយក៏សូមជូនពរឲ្យលោកជួបតែសំណាងល្អពិសេស ទទួលបានជោគជ័យនៅក្នុងវិស័យសិល្បៈនេះផងដែរបាទយើងឃើញថាបន្ទាប់ពីលោកព្រះសវັດបានចាក់ចេញពីហងមាសចូលទៅក្លាសស៊ីនវត្រានៅពេលនេះកូនប្រុសរបស់ខ្លួនក៏បានចាក់ចេញពីហងមាសទៅធ្វើជាតារាចម្រៀងឯករាជ្យខ្លួនឯងថែមទៀតផងដែរបាទយើងឃើញថានៅក្នុងនេះសម័យបច្ចេកវិទ្យាគឺយើងដឹងហើយថាប្រព័ន្ធ YouTube ឬក៏ Facebook ហ្នឹងគឺ បានធ្វើឲ្យមនុស្សម្នាក់ៗគឺមានភាពល្បីល្បាញច្រើនមែនតើហើយអ្នកខ្លះទៀតគឺបានសម្រេចចិត្តចាក់ចេញពីផលិតកម្មមួយដែលជាផលិតកម្មធំទៅបង្កើតជាផលិតកម្មផ្ទាល់ខ្លួនអីចឹងទៅអ្នកខ្លះទៅជាតារាចម្រៀងឯករាជ្យអញ្ចឹងទៅអ្នកខ្លះទៀតទៅចូលទៅផលិតកម្មផ្សេងៗទៀតអញ្ចឹងទៅបាទយើងឃើញថានេះគឺជាការជ្រើសរើសរបស់មនុស្សម្នាក់ៗគឺជាបុគ្គលម្នាក់ៗបាទជាសិទ្ធិរបស់បុគ្គលគាត់ចង់ចេញពីកន្លែងនេះទ
chuoi chuoi like share and subscribe លើ channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា